អ្នកធ្លាប់ឮរឿងរ៉ាវអំពីវត្ថុបុរាណដែលមានវិញ្ញាណសន្ធឹកដែរឬទេ តាមដានសាច់រឿងខ្មោចចូល ដែលជារឿងនិទានរន្ធត់ខ្នាតខ្លីរៀបរាប់អំពីអាថ៌កំបាំងនៃស្និទ្ធសុកឈើបុរាណដែលបងប្អូនពីរនាក់បានរើសបានពីក្រោមដើមជ្រេក្បែរខ្ទមអ្នកតារឿងរ៉ាវដ៏រន្ធត់បានចាប់ផ្ដើមនៅពេលយប់អធ្រាត្រខណៈដែលវិញ្ញាណអសុរកាយបានជួលសន្ធឹកក្នុងខ្លួននារីនិងព្យាយាមយកជីវិតមនុស្សក្នុងផ្ទះដើម្បីសងបំណុលឈាមពីជាតិមុនតើសុទ្ធីអាចជួយសង្គ្រោះបូនស្រីរបស់គេបានដែរឬទេសូមទស្សនានិងសាច់រឿងទាំងស្រុងនៅក្នុងវីដេអូនេះ ពន្លឺចង្គៀងប្រេងកាតដែលនៅសេសសល់បន្តិចបន្តួចកំពុងតែរេគម្រើកតាមកម្លាំងខ្យល់ដែលបោកបោកចូលតាមប្រហោងជញ្ជាំងផ្ទះឈើចាស់ចាស់នៅក្នុងផ្ទះដែលស្ងាត់ជ្រងំកណ្ដាលភូមិដាច់ស្រយាលមួយនៃខេត្តសៀមរាបសុធីកំពុងតែអង្គុយសម្លឹងមើលប្អូនស្រីរបស់គេគឺណារីដែលកំពុងអង្គុយនៅមុខកញ្ចក់យ៉ាងស្ងៀមស្ងាត់អ្វីដែលធ្វើឲ្យសុធាចម្លែកចិត្តបំផុតនោះគឺណារីមិនដែលចូលចិត្តសិតសក់នៅពេលយប់អធ្រាត្របែបនេះឡើយហើយអ្វីដែលកាន់តែគួរឲ្យខ្លាចជាងនេះទៅទៀតនោះគឺសនិតសក់ឈើបុរាណដែលនាងកំពុងកាន់ក្នុងដៃគឺជាវត្ថុដែលពួកគេបានរើសបានពីក្រោមដើមជ្រៃធំក្បែរខ្ទមអ្នកតាកាលពីពេលប្រលប់មីងនេះខ្យល់យប់កាន់តែត្រជាក់ខ្លាំងទៅទៅប៉ុន្តែញើសបានហូរស្រោចเป็นថ្ងារបស់សុធីគេសង្កេតឃើញថាចលនានៃការសិតសក់របស់នារីមានសភាពយឺតយឺតហើយហាក់បីដូចជាមានកម្លាំងអ្វីមួយយ៉ាងមកបញ្ជាពីក្រោយខ្នងនាងនាងសិតសក់ចុះឡើងចុះឡើងឥតឈប់ឈររហូតដល់សក់ក្បាលរបស់នាងចាប់ឡាមជ្រុះមកលឿងឥតម្ដងមួយសរសៃសរសៃសុធាព្យាយាមហៅឈ្មោះប្អូនស្រីតិចតិចថានារីយប់ជ្រៅហើយចូលភៀងទៅប្អូនប៉ុន្តែនារីមិនតបឆ្លើយឡើយនាងនៅតែបន្តសកម្មភាពដដែលៗនោះហាក់ដូចជាមិនលឺសំឡេងបងប្រុសរបស់ខ្លួនសោះភ្លាមភ្លាមនោះនារីក៏ចាប់ផ្ដើមសើចតិចតិចក្នុងបំពង់កសំឡេងសើចនោះមិនមែនជាសំឡេងសើចដ៏ស្រទន់របស់នារីវ័យក្មេងអាយុ18ឆ្នាំនោះទេប៉ុន្តែវាគឺជាសំឡេងគ្រលួចសក់ស្អាតបែបមនុស្សចាស់ជរាដែលហាក់បីដូចជាមានអ្វីម្យ៉ាងរាំងស្ទះក្នុងបំពង់កសុធាចាប់តោមានអារម្មណ៍មិនស្រួលគេក៏ស្ទុះទៅចាប់ស្មាប្អូនស្រីដើម្បីឲ្យនាងងាកមកមុខគេនៅពេលដែលនារីងាកមកតាមកម្លាំងទៀងរបស់សុធាគេស្ទុះទៅលោតចេញពីផ្ទះដោយសារតែភាពភ័យរន្ធត់ភ្នែករបស់នារីដែលធ្លាប់តែថ្លៃយងឥឡូវនេះបានប្រែជាពណ៌សស្លែកទឹកមកគ្មានប្រស្រីភ្នែកខ្មៅសំបីតែបន្តិចស្បែកមុខរបស់នាងឡើងស្លែកស្លាំងដូចសាកសពដែលបានស្លាប់ជាច្រើនថ្ងៃមកហើយហើយក្លិនស្អុយរលួយក៏ចាប់ដល់ភាជែនពីខ្លួនរបស់នាងកាន់តែខ្លាំងឡើងឡើងឯងចង់ឲ្យយើងទៅណានារីសួរទៅកាន់សុធាប៉ុន្តែសម្លេងនោះគឺធ្ងន់នឹងអំណាចខ្លាំងណាស់ដែលធ្វើឲ្យប្រទេសជឿទាំងមូលហាក់ដូចជាញ័ររញ្ជួយសុធាដកថយក្រោយទៅញាប់ញ័រគេព្យាយាមទប់លំនឹងខ្លួនឯងនៅជិតមាត់ទ្វារក្នុងពេលនោះដែរម្ដាយរបស់ពួកគេដែលទើបតែភ្ញាក់ពីដំណេកក៏ដើរចូលមកក្នុងបន្ទប់ទាំងងងុយពេកនៅពេលគាត់បានឃើញកូនស្រីស្ថិតក្នុងសភាពបែបនេះគាត់ក៏ស្រែកយំយ៉ាងខ្លាំងរួចស្ទុះទៅអូបនារីទាំងក្តីបារម្ភប៉ុន្តែនារីមិនបានបញ្ហាក្តីមេត្តាចំពោះម្ដាយខ្លួនឯងឡើយនាងបានប្រើដៃម្ខាងច្របាច់ក្បាលម្ដាយរបស់ខ្លួនរួចលើកគាត់ឡើងផុតពីដីដល់កម្លាំងដែលមិនគួរឲ្យជឿភ្នែកពណ៌សស្លៃរបស់នារីបានសម្លឹងចំទៅកាន់សុធារួចនាងក៏និយាយទាំងញញឹមយ៉ាងព្រឺព្រួយថាផ្ទះនេះជារបស់យើងរាងកាយនេះក៏ជារបស់យើងគ្មាននរណាអ្នកអាចដេញយើងចេញបានឡើយស្នាមញញឹមនោះកាន់តែរីកធំឡើងៗរហូតដល់ជ្រុងមាត់របស់នាងចាប់ផ្ដើមដាច់ចេញឈាមហូរស្រោចលើអាវសសុធាដឹងយ៉ាងច្បាស់ថានេះមិនមែនជាបូនស្រីរបស់គេទៀតទេគឺមានវិញ្ញាណអសុរកាយអ្វីម្យ៉ាងបានចូលសន្ធិដ្ឋក្នុងខ្លួនរបស់នាងហើយខណៈពេលដែលម្ដាយកំពុងតែប្រកាច់បំរាស់ក្នុងដៃរបស់វិញ្ញាណកំណើតនោះសុធាបានកលេចទៅឃើញសនិតសក់ជឿនោះកំពុងតែបញ្ចេញពន្លឺពណ៌ក្រហមឆ្អៅនៅមុខកញ្ចក់អារម្មណ៍ភ័យខ្លាចបានគ្របដណ្ដប់ពេញបេះដូងរបស់គេខណៈពេលដែលសម្រៃចម្លែកចម្លែកចាប់ផ្ដើមពន្លឺឡើងពេញផ្ទះជឿចាស់នេះបង្កើតបានជាភាពតក់ស្លុតដែលមិនអាចពិពណ៌នាបានឡើយ ភាពតក់ស្លុតដែលមិនអាចពិពណ៌នាបាននោះបានធ្វើឲ្យសុធាធ្លាក់ក្នុងសភាពស្ពឹកស្រពន់មួយຂະຫນាត់ប៉ុន្តែសម្រែកឈឺចាប់ខ្លាំងៗរបស់ម្ដាយដែលកំពុងត្រូវវិញ្ញាណអាក្រក់ត្របាច់កបានដាស់សតិរបស់គេឲ្យដឹងខ្លួនឡើងវិញភ្លាមភ្លាមស្រីមុំដែលពេលនេះសន្ធិដ្ឋដោយវិញ្ញាណអសុរកាយកំណាចបានក្រវាត់រាងកាយម្ដាយទៅម្ខាងបោកនឹងជញ្ជាំងភ្លេះយ៉ាងពេញទំហឹងរួចងាកមកសម្លឹងមើលសុធាដោយកែវភ្នែកក្រហមច្រាលដូចឈាមស្រស់ជ្រុងមាត់ដែលដាច់រហែករបស់នាងនៅតែបន្តហូរឈាមស្រួចលើអាវពណ៌សក្លិនឆ្អាបនៃសពស្អុយភាយពេញបន្ទប់ដែលកាន់តែត្រជាក់ស្រាបទៅទៅបើទោះបីជាទ្វារនិងបង្អួចត្រូវបានបិទជិតក៏ដោយស្និទ្ធសក់ឈើនៅមុខកញ្ចក់នោះកាន់តែបញ្ចេញពន្លឺក្រហមឆ្អៅខ្លាំងឡើងឡើងហាក់ដូចជាបេះដូងរបស់បិសាចដែលកំពុងតែលូតញាប់រងចាំការបូជាព្រលឹងមនុស្សសុធាដឹងយ៉ាងច្បាស់ថាបើគេមិនប្រញាប់បំផ្លាញស្និទ្ធសក់បុរាណនោះទេប្អូនស្រីដ៏កំសត់របស់គេនឹងត្រូវវិញ្ញាណចងអាឃាតនេះលេបត្របាក់យកជីវិតទាំងរស់ជាមិនខានឡើយចេញទៅចេញពីខ្លួនប្អូនស្រីអញភ្លាមសុធាស្រែកខ្លាំងៗដើម្បីផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងទោះបីជាដៃជើងទាំងគូរបស់គេកំពុងតែញ័រទៅទ្រើកស្ទើរតែឈរមិនជាប់ក៏ដោយវិញ្ញាណដែលនៅក្នុងខ្លួនស្រីមុំបញ្ចេញសម្លេងសើចគ្រលួចគួរឲ្យរន្ធត់ដែលឮទៅហាក់ដូចជាចេញមកពីក្នុងរណ្ដៅដីដ៏ជ្រៅបំផុតរួចឆ្លើយតបមកវិញដោយសម្លេងស្អកសក់យ៉ាងយឺតយឺតថាវាហួសពេលហើយរាងកាយដ៏គ្មានឆៃនេះជារបស់អញជារៀងរហូតព្រលឹងនេះនឹងត្រូវសងបំណុលឈាមដែលដូនតាពួកឯងបានចម្ពាក់ឯងកាលពីជាតិមុន និយាយមិនតាន់ផុតពីមាត់ផងស្រីមុំក៏ស្ទុះមកសង្គ្រប់លើសុធាដោយកម្លាំងមេហិរមាដែលមិនមែនជាកម្លាំងរបស់មនុស្សលោកធម្មតាឡើយក្រចកដៃរបស់នាងប្លែកជាវែងខ្មៅគួរឲ្យខ្លាចហើយចាប់ដើមកោះរុកលើដើមទ្រូងរបស់សុធាបង្កើតជាស្នាមរបួសយ៉ាងជ្រៅដែលហូរឈាមស្រួចពេញខ្លួនក្នុងខណៈដៃដង្ហើមរបស់គេកាន់តែដង្ហោះហើយស្មារតីចាប់ផ្ដើមរីម៉ាយដោយសារភាពឈឺចាប់សុធាបានប្រមូលកម្លាំងចុងក្រោយធាក់វិញ្ញាណកំណាតនោះឲ្យខ្ទាតចេញពីខ្លួនរួចលីងទៅរកតុសម្អាងយ៉ាងលឿនបំផុតដៃរបស់គេលូកទៅចាប់ស្និតសក់ឈើដែលកំពុងក្តៅគគុកដូចជាដងរងើតភ្លើងចេញពីក្នុងចង្រានស្លដែកភាពក្តៅក្រហាយបានររាដល់បេះដូងនិងសត្វដុំដៃរបស់គេប៉ុន្តែសុធាមិនព្រមលេងវាចោលឡើយគេបានសុទ្ធថការភៀសខ្លួនដែលលោកតាធ្លាប់បង្រៀនតាំងពីទួយរួចលើកស្និតសក់នោះបោកទៅនឹងជ្រុងកញ្ចក់បុរាណយ៉ាងពេញទំហឹងប្រៅសំលេងកញ្ចក់បែកខ្ចាត់ខ្ចាយលីឡើងនឹងសំលេងស្រែកធ្ងូយ៉ាងចម្លែកដែលបន្លឺចេញពីស្និតសក់ឈើនោះផ្សែងស្មៅអាប់អួរសាយភាចេញពីស្និតសក់ដែលបាក់ជាពីរខណៈដែលរាងកាយរបស់ស្រីนุ่មដួលស្លាប់ស្ទុកស្ទឹងលើកម្រាលឈើដូចជាមនុស្សដែលគ្មានវិញ្ញាណនៅក្នុងខ្លួនភាពស្ងប់ស្ងាត់ដ៏គួរឲ្យខ្លាចបានត្រឡប់មកគ្រប់បណ្ដប់ផ្ទះឈើចាស់នេះពេញភ្លាមភ្លាមពន្លឺពណ៌ក្រហមបានរលត់បាត់ទៅជាមួយផ្សែងខ្មៅហើយសំលេងខ្យល់កញ្ជ្រោបដែលបោកបក់នៅខាងក្រៅផ្ទះក៏ប្រែជាស្ងប់ស្ងាត់ទៅវិញយ៉ាងចម្លែកសុធាដាក់ដង្ហែមធំវែងវែងដោយក្តីធូរស្បើយយ៉ាងខ្លាំងគេប្រញាប់វាទៅរកម្ដាយដែលកំពុងស្លប់នៅក្បែរជញ្ជាំងរួចទាញបូនស្រីមកអូសក្នុងរង្វង់ដៃទាំងទឹកភៀកហូរស្រុកដោយក្តីលងភើបស្នាមដាច់នៃជ្រុងមាត់របស់ស្រីមុំបានចាប់ដើមជិតវិញដោយអពុទ្ធិហិដ៏អស្ចារ្យប៉ុន្តែស្លាកស្នាមនៃភាពភ័យរន្ធត់នៃភាពតក់ស្លុតនៅថែដិតដាមខ្លួនចិត្តរបស់ពួកគេជានិច្ចមិនអាចបំភ្លេចបានឡើយព្រឹកព្រលឹងនៃថ្មីថ្មីបានមកដល់បំភ្លឺឲ្យឃើញលើកំទេចកញ្ចក់និងស្និតសក់ឈើដែលប្រែជាខ្មៅក្រញញងដោយធ្យូងដែលត្រូវភ្លើងឆេះខ្ទេចសុធាបានយល់ច្បាស់ថាវត្ថុបុរាណខ្លះមិនមែនសម្រាប់ទុកតាំងលំអាឬលេងសើចឡើយព្រោះវាអាចផ្ទុកនៃការចង់កំហឹងនិងញៀនចង់អាឃាតនិងសេចក្តីស្លាប់ដែលមិនព្រមទៅចាប់ជាតិគេបានប្រមូលកំទេចទាំងនោះយកទៅដុតកំទេចចោលនៅវត្តអារាមដែលស្ថិតនៅឆ្ងាយពីផ្ទះដើម្បីបញ្ចប់រឿងរ៉ាវអសុរកាយដែលបានលងបន្លាយគ្រួសាររបស់គេឲ្យអស់ពីជីវិតចាប់ពីថ្ងៃនោះមកផ្ទះឈើចាស់នេះលែងមានសម្រេចចម្លែកចម្លែកឬរឿងរ៉ាវព្រឺរំទៀតហើយប៉ុន្តែរាល់ពេលដែលសុធាមើលទៅក្នុងកញ្ចក់គេនៅតែមានអារម្មណ៍ងឿងឆ្ងល់ថាតើមានភ្នែកមួយខាងទៀតកំពុងតែសម្លឹងមើលមកគីពីក្នុងភាពងងឹតនៃអតីតកាលដែលមិនទាន់រលាយសាបសូន្យដែរឬទេរឿងរ៉ាវខ្មោចជលដែលបានកើតឡើងនេះបានក្លាយជាមេរៀនដ៏ជូរចត់និងមានតម្លៃបង្សុទ្ធសម្រាប់ពួកគេឲ្យចេះគោរពនិងកោតខ្លាចចំពោះពិភពដែលភ្នែកមនុស្សលោកមើលមិនឃើញនិងវិញ្ញាណដែលនៅសេសសល់ពីបុរាណកាលដែលតែងតែរងសាមឱកាសសងសឹកជានិច្ច។